គេញ័រក្បាលចាស់តាញ័រតែក្តិត លោកតាខ្ញុំកណាថ្វាយមកគុំលោកតា ចាស់តែចាស់ហើយ សូរិយាចា ចាស់តែក្បាលកដាលនៅខ្ចីលហកអាដកបក់នៅវត្តរាល់ថ្ងៃអីមកស្ងាត់ស្ងាត់ឲ្យភ្ញាក់ប្រើតស្មាននេះ បងពីមើលបងឯងកំពុងតែធ្វើអ្វីលោកតាហ្នឹង អូបងហ្នឹងហើយ បាទ អើយបងបដៅតា អេបងឯងហ៊ានបដៅលោកតាផង បងបដៅនឹកចាស់ អីបងឯងត្រូវតែដឹងថាលោកតាគឺជាអ្នកមានគុណខំប្រឹងចិញ្ចឹមបីបាច់ថែរក្សាបងឯងតាំងពីតូចរហូតបងឯងធំមិនបានបងឯងទៅរកបដៅលោកតាអញ្ចឹង ចាស់ហើយចេះតែវែងបងបដៅខ្លះទៅ បងឯងកាន់តែមែនទេណាបងឯងពេលដែលបងឯងធ្វើយ៉ាងហ្នឹងណាបងឯងដឹងទេថាបងឯងនឹងខ្លាយទៅជាមនុស្សយ៉ាងណាទៅហ៎ ចាស់ហើយចាស់កចំល្អចាស់និយាយដើមគេ និយាយដើមណាណាហ៎និយាយដើមណាណាមើលបង បង និយាយដើមបងឯង ហេថៃបានមកវាយបង មិនឲ្យខ្ញុំវាបងឯងយ៉ាងម៉េចបងឯងគិតមើលទៅថាលោកតាខំចិញ្ចឹមបីបាច់ថែរក្សាបងឯងតែបងឯងបែរជាធ្វើជាសិស្សរមើលគុណ ធ្វើមកដាក់ផ្លាប់ផ្លាប់ឯរលេខប៉លិសនៅឃុំកំពង់7ផ្ដាំងឡា រកលេខប៉ូលីសទៀត បងសិនសុកអើយមកជួយចាប់ពជាការពារហ៎ ហេចាប់លេណាបងឯងដឹងទេថាលោកតាខំនិមន្តបិណ្ឌបាតនេះបានចំណីអាហារមកយកដើម្បីបញ្ចុកបងឯងឲ្យបងឯងនេះធំធាត់ខ្លាញ់ទូរស័ព្ទថ្ងៃ អូយមន់បិណ្ឌតែបាតកំបានបងក៏គេមកឲ្យដែរ ហេបានបងឯងយ៉ាងម៉េច ខ្លួនឯងកុំស្អីវាយបងស្អីវាយបងអីអាងអង្គមហាក្សត្រ អេខ្ញុំមិនមែនអាងខ្ញុំជាអង្គមហាក្សត្រទេក៏ប៉ុន្តែទង្វើដែលបងឯងធ្វើដល់លោកតាវាមិនស័ក្តិសមទេ មកយប់អញ្ចឹងសិតអង្គមហាក្សត្រឲ្យប៉ុណ្នៅស្រុកដើរលក់លៀស អ្នកណាលោកលៀសហ៎អ្នកណា យប់អញ្ចឹងទ្រង់ពនាមសិតអីព្រះអង្គអីពាក់មកុដពាក់អីប៉ុន្តែមើលនៅស្រុកមេក្រូមួយជិះអាំតោកចាស់លៀសហាលលៀសហិលលៀសហាលប្រឡាក់អំបិលលៀសហិលប្រឡាក់ម្ទេស បងឯងចិត្តតែនិយាយនេះ បងចំណាំច្បាស់អាមុខហ្នឹង ហេបងឯងចំណាំខ្ញុំទៀតបងឯងចិត្តតែនិយាយបងឯងដឹងទេខ្ញុំគឺជាពូជពងអង្គមហាក្សត្រដល់បងឯងនិយាយអ្វីតាមមកសួរជាមួយនឹងខ្ញុំដល់បរមរាជវាំងខ្ញុំនឹងទូថ្វាយដល់ព្រះរាជមេត្តាបងឯងច្បាស់ជាមានទួមហានេះ អូយតែមកបានអាកតាបមួយគ្រឿងអីសិតតែមាសពេជ្រកែវកងប៉ិននៅឯផ្ទះសិតតែបានក្រមួយ ហេក្រមួយក្រពីរស្អី សិតក្រមួយប្រធានភូមិដាក់ឲ្យជាប់ក្រពីរខឹងគេ ម៉ានបងមិនដឹងទៅថតផ្ទះម៉ែក្មេកលហែកជាងមកខាង បងឯងចិត្តតែនិយាយលោកតាលោកតាមើលបង20000យូរទៅកាន់តែមែនទេណាលោកតា ដាក់ជាប់ក្រមួយថ្ងៃមុនទៅដេកទីពេទ្យត្បូងឃ្មុំយកអាបានក្រីក្រឲ្យពេទ្យ បង20000 បងដឹង កពោចៅក ស្មៃព្រាម អូយអាណិចអូនអូនឯងមានរឿងអីឮសំដីកោកកាក់កោកកាក់អូនឯងឆ្លួចជាមួយនឹងបង20000ទីដឹងអូនអី អើយរឿងលកម្មកុសបន្តិចបន្តួចក្នុងគ្រួសារគេជាគៀងផ្ទះអ្នកណាភ្លឺផ្ទះអ្នកនោះ ស្មៃព្រាមឃើញទេពេលដែលទូលបង្គំធ្វើដំណើរមកដល់ឃើញនេះបង20000កំពុងតែជជែកវែកញែកជាមួយនឹងលោកតាមួយយ៉ាងមួយទៀតនេះ អូនឯងជឿតាហ្នឹងប៉ិនសំដែងចង់ងាប់ពុក ចង់បដៅលោកតាទៀតណាស្មៃព្រាម អូបង20000ថ្លើមធំបែបនេះផងអូនអី បាត់ប្រកបណា ណែបង20000 ណាឡៃសេះ ម៉ែជាចៅរបស់លោកតាលោកតាជាអ្នកមានគុណបីបាច់ថែរក្សាបងតាំងពីតូចកោសឆ្គងបន្តិចបន្តួចលោកតាសំដីតូចធំយ៉ាងណាមិនត្រូវតមាត់តកជាមួយលោកតាទេណា អូនឯងអត់ដឹងទេនោះអាតាប៉ិនសំដែងណាពេលនៅប្រភពអូនឯងអញ្ចឹងអត់ម៉ត់អត់កឯងចាំនៅក្រោយខ្នងនិយាយដើមបងហុយបងស្អប់តាចាស់កចំល្អូចនឹងគេថានឹកនាំភ្លើងចូលផ្ទះ ថ្ងៃប្រយ័ត្នណាតមាត់តកជាមួយលោកតានិយាយដើមលោកតាបើកាលណាបងឯងស្លាប់ទៅច្បាស់ជាចុងនរកចាក់ជាមិនខាន អូមានរក់ដែរ មាន អុយបងទៅខ្វល់ទេរក់ក៏ដល់ឲ្យតែមានញីឈ្មោល អេ អត់ខ្លាចនរកទៀតផងឯង ខ្លាចអីរក់មើលម៉ែបងមើលទៅវត្តសុំសិលមកវិញលេងស៊ីគូថៃខ្លាចបាផង បងឯងឲ្យគេណាណាណាណីទៀតហើយបង20000 សិតតែទៅវត្តទៅថ្វាយខ្លួនណាកូនទៅថ្វាយខ្លួនចាំតែថ្ងៃណាមបានលេងស៊ីគូថៃកុសខ្យល់តល្ងាចដល់ពេលថ្ងៃហ្នឹងវាយស៊ីគូថៃហ៎អញថ្ងៃហ្នឹងដូចស្រួលខ្លួនកូន ឥឡូវខ្ញុំមិនថាអីទេបង20000តែខ្ញុំមានរឿងមួយចង់ប្រាប់បងឯងណា ណាឡៃសេះព្រះអង្គ ថ្ងៃនេះខ្ញុំឡើងមកជួបនឹងលោកតាជាមួយនឹងព្រះអនុជរបស់ខ្ញុំមានរឿងសំខាន់ចង់ទូលថ្វាយចំពោះលោកតាឥឡូវបងឯងទៅរៀបចំទឹកក្តៅទឹកត្រជាក់គេលោកតាសិនទៅ អញ្ចឹងទូលគុំសុំកម្មាលទោសពាក្យពេចលិចលើស្មើក្រោមទៅលើលោកតាឯងកុំឲ្យកណាមានបាបកម្មបើបាបលោកតាលោកតាចាស់ជាងកណា អេបងឯងនេះចិត្តតែនិយាយតែហ្មងឯងនេះ ពោពោចៅកតែសែងសូរវង្សវង្សសូរិយាចៅ កណាលោកតា ថ្ងៃនេះចៅឡើងមក កន្លែងអាត្មាតើមានកិច្ចការអ្វីប្រភពរបស់ចៅដូចជាខុសប្លែកពីធម្មតាណាចៅ កុងសូយ៉ា ក្រណាថ្លៃផ្សេងតាបង ឥឡូវអូនមានរឿងអីអូនទូថ្វាយឲ្យលោកតាបានដឹងទៅណាអូនណា លោកតា បើចាបើ ច្រើនប្រវត្តិសាស្ត្រកន្លងផុតមកហើយមែនទេលោកតាដែលខ្ញុំកណានឹងបានមកសិក្សាជាមួយនឹងលោកតាឥឡូវនេះចាំងមានការនឹករលឹកចំពោះអង្គរាជមេដាព្រមទាំងទឹកដីបរិមហានគរណាចង់សុំការអនុញ្ញាតអំពីលោកតាធ្វើដំណើរវិលវៃចូលទឹកដីមហានគរតើលោកតាមានទេហើយលោកតា អូពងសូរិយាចៅ តា ឡើងមកកន្លែងអាត្មានេះគិតថាចង់លាអាត្មាទៅព្រះនគររបស់ចៅពិតមែនណាចៅ កុងសូយ៉ាទឹកបតីរបស់អូនចង់សុំការអនុញ្ញាតអំពីលោកតាវិលត្រឡប់ទៅក្នុងព្រះរាជនគរវិញមែនទេ ចរណាថ្លៃពិសេសម្ចាស់បង ឥឡូវបងសួរអូនរឿងមួយក្បួនកម្ពីត្រីវេទទាំងឡាយសត្រាស្លឹករឹតដែលលោកតាដាក់ឲ្យអូនសិក្សាជារៀងរាល់ថ្ងៃនោះឥឡូវអូនសិក្សាយ៉ាងម៉េចហើយអាណិចអូន អឺណែទូបង្គំសិក្សាបានចេះចាំអត់ទៅហើយ អើអូនឯងសិក្សាចេះជាប់ហើយហ៎ ក្រណាថ្លៃពិសេស អើឥឡូវបងមិនថាអីទេចំណែកបងក៏មានទឹកបតីដូចជាអូនអញ្ចឹងដែរ អូ បពុតលោកតាជាអង្គម្ចាស់ជីវិតចៅចាស់ឆ្នាំកន្លងមកនេះខ្ញុំកណាបានសិក្សារៀនសូត្រជាមួយនឹងព្រះអនុជឥឡូវខ្ញុំកណាក៏មានការនឹកលឹកចំពោះព្រះរាជនគរជាពិសេសគឺជាអ្នកមានគុណអញ្ចឹងខ្ញុំកណាគិតថាសូមការអនុញ្ញាតអំពីលោកតាដើម្បីវិលត្រឡប់ទៅក្នុងព្រះរាជនគរវិញតើលោកតាមានទឹកបតីយ៉ាងណាទៅលោកតា អូចៅសែងសូរវង្សពងសូរិយាចៅ ក្រណាលោកតា ពេលនេះចៅគិតថាចង់លាអាត្មាទៅព្រះនគរនោះក៏ប៉ុន្តែពេលនេះអាត្មាចង់ដឹងនៅវិជាការរបស់ចៅមកលាក់ខ្លួនពួនអាត្មាជាមួយអាត្មានេះតើចៅហាត់វិជានេះដល់កម្រិតណាទៅហើយដូច្នេះចៅទាំងពីរអង្គត្រូវសាកវិជានេះឲ្យអាត្មាមើលបន្តិចសិនណាចៅ បពុតលោកតាជាអង្គម្ចាស់ជីវិតចៅឥឡូវតម្រូវឲ្យខ្ញុំកណាពីអ្នកបងប្អូនសាកវិជាឲ្យលោកតាបានតតមើលសិនមែនទេលោកតា ពោចៅ កណាសូមអរគុណឥឡូវលោកតានិមន្តចង់វិរិយធម៌វិញចុះ ណាចៅអាសែងសូរវង្សពងសូរយា ពងសូរយា ក្រណាថ្លៃពិសេសម្ចាស់បង អើឥឡូវអូនឯងបានលឺហើយលោកតាមានសង្តិកាថាលោកតាឲ្យយើងទាំងពីរអ្នកសាកវិជាសិនដើម្បីឲ្យលោកតាតតឃើញថាវិជាយើងទាំងពីរអ្នកហាត់ដល់កម្រិតណាហើយ ណែស្ដេចព្រាមបន្ធូរដៃឲ្យទូលបង្គំផង ថាម៉េចអូន បន្ធូរដៃឲ្យទូលបង្គំផង អេបន្ធូរដៃមិនដង្ការទៅអូនត្រូវតែបញ្ចេញអស់ពីសមត្ថភាពយើងចេះប៉ុន្មានយើងចេញប៉ុណ្្នឹងទៅដើម្បីឲ្យលោកតាតតឃើញថាវិជាយើងទាំងពីរអ្នកខ្លាំងដល់កម្រិតណាណាអូនណា ក្រណាថ្លៃពិសេសម្ចាស់បងបើចឹងស្ដេចព្រាមសក្រាបទូល អាប្រយ័ត្នប្រយែងខ្លួនណាអូនណា ក្រណាថ្លៃពិសេស អើបងមិនបន្ធុដៃឲ្យអូនទេបើកណាអូនមិនអាចយកជាជំនះឈ្នះបងទេនោះអូនគ្មានសមត្ថភាពអាចថ្វាយបង្គំលាលោកតាវិលទៅនគរវិញទេណាអូនណា ក្រណាថ្លៃពិសេសម្ចាស់បងក៏បណ្ដាបន្ធូរដៃឲ្យទូលបង្គំផង អាចាប់ដើមតែម្ដងទៅណាអូនណា ណាប្រយ័ត្នប្រយែងណាចៅពងសូរិយាចៅប្រយ័ត្នប្រយែង ចាំបងមិនបានពីខ្លាំងណៃមកម៉ែ ចៅ ម៉ាណុចអូនហុចហ្នឹងអូនឯងអត់ចេះប្រយ័ត្នប្រយែងទេអូនអី ចង់កិច្ចចកេះទូលបង្គំហើយ អូថោហើយហុចបើកណាមានសត្រូវប៉ុនប៉ងនៃអាយុជីវិតអូនឯងមានការធ្វេសប្រហែសបែបនេះអូនឯងច្បាស់ជាស្លាប់ដោយសារតែសត្រូវចាក់ជាមិនខានហើយ ក្រណាថ្លៃពិសេសម្ចាស់បង មើលមើលទៅកណាព្រេចអូន អឺទូលបង្គំអ្នកចង់កិច្ចចកេះ អាចង់ក្រិចចកេះហើយអូនអី ក្រណាថ្លៃពិសេស ឥឡូវមិនអីទេបន្តិចបន្តួចទេអាចាប់បងសាកសួរលោកតាសិនណាអូនណា ក្រណាថ្លៃពិសេសម្ចាស់បងស្ដេចព្រាម អាលោកតានិមន្តលោកតា